ទាំងនេះជា4កន្លែងដែលបងទៅលេងខេត្តបរសែននោះអត់គួរមករំលងទេជាពិសេសម្នាក់ដែលមាន plan ទៅលេងខេត្តបរសែននោះវល់ថ្ងៃអីអាច share វីដេអូមួយនេះទុកបានស្នាក់កន្លែងទី1គឺផ្សារលើដែលជាផ្សារមួយដែលធំជាងគេនៅខេត្តបរសែននោះនេះហើយនៅនេះគេសម្បូររបស់របរលក់ច្រើនខ្លាំងមែនទែនមិនថាបន្លែផ្លែឈើឧបករណ៍ប្រើប្រាស់ផ្សេងអីក៏មានដែរបើនិយាយពីគ្រឿងសមុទ្រនៅនេះវិញគឺស្រស់ល្អមែនទែនហើយខ្ញុំក៏បានទិញគ្រឿងសមុទ្រខ្លះទៅញ៉ាំនៅមាត់ឆ្នេរផងដែរនៅនេះគេក៏មានកន្លែងចម្អិនស្រាប់ដែរអញ្ចឹងបងបាច់ចាំបារម្ភទេថាមានកន្លែងចម្អិនអីហើយយើងបន្តដំណើរទៅឆ្នេរអូត្រេសដែលជាឆ្នេរមួយស្អាតជាងគេនៅខេត្តបរសែននៅនេះផងនៅនេះមានទេសភាពស្អាតហើយទឹកសមុទ្រវិញក៏ស្អាតដែរដែលយើងអាចសម្រាប់ញ៉ាំអាហារថ្ងៃត្រង់នៅនេះបានផងដែរបែបអង្គុយលេងឈៀនៅមាត់សមុទ្រមើលគេជីទុកលេងអីចឹងណាហើយបើថាគ្លៀនកាហ្វេអីនេះកាហ្វេ brown ក៏នៅចិត្តនឹងទៀតហើយបើសិនជាគ្នាយើងថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់ដឹងថាមាន plan ទៅណាទៅណីអីនេះតែមកលេងខេត្តបរសែននោះបានបើសិនជាមាន plan មានអីមកហើយខ្ញុំសូម recommend ឡានរបស់ Agri Express នេះមួយសេវាកម្មរបស់គេគឺខ្ញុំរត់ឲ្យ10លើ10ហ្មងគាត់យើងចូលទៅដល់ក្នុងឡានភ្លាមគេមានជាទឹកសុទ្ធជូនយើងមកដល់ផងដែរជាពិសេសបងទៅកងឡានពួកគាត់សិតតែមានបទពិសោធន៍យូរឆ្នាំដែលអាចធានាបាននូវសុវត្ថិភាពរបស់ពួកយើង 100% ហ្មងហើយឡានរបស់គេវិញសិតតែជាឡានស៊េរីទំនើបឆ្នាំ2025-26អីដែលសំខាន់គេមានជា insurance ឲ្យយើង free ផងដែរចឹងហើយនៅចាំការទៀតថ្ងៃសៅរ៍ថ្ងៃអាទិត្យនៅដីផ្ទះធ្វើអីទៅដើរលេងខ្លះមើលឥឡូវយើងបន្តទៅមកកន្លែងទៀតដែលជាកន្លែងមួយដែលថតរូបស្អាតខ្លាំងមែនទែនហើយវានៅជិតកាហ្វេ Brown នេះដែរបើអ្នកទាំងគ្នាជួយចិត្តថតរូបហ្នឹងមកកន្លែងនេះគឺអត់ខុសបំណងទេនិយាយទៅទេសភាពគេស្អាតខ្លាំងណាស់មានជាថ្មហើយមេឃល្ងាចបន្តិចពួកយើងក៏ទៅរកកាហ្វេមួយដែលអាចមើលទេសភាពទីក្រុងមើល sunset ពេលល្ងាចបានហាងកាហ្វេរបស់គេមានឈ្មោះថា White Cafe បងនៅបរសែននោះប្រកាសជាស្គាល់ហាងកាហ្វេមួយហ្នឹងហើយនៅនេះគេមានទេសភាពស្អាតអ្វីដែលសំខាន់យើងអាច view មើលទីក្រុងបរសែននោះបានយ៉ាងត្រជាក់ភ្នែកតែម្ដងហើយវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយ Bye bye love you